យើងដល់ពេលដែលត្រូវស្ដាប់សេចក្ដីអធិប្បាយសេចក្ដីអធិប្បាយថ្ងៃនេះមានចំណងជើងថាជិះជំនះលើអំណាចបាបដោយព្រះគុណលើលោកនេះតាមនុស្សខ្លាំងជាមនុស្សបែបណាលោកអ្នកបងប្អូនអាចនឹងគិតថាអ្នកមានអំណាចគឺជាមនុស្សខ្លាំងអ្នកមានមុខតំណែងខ្ពស់ជាមនុស្សខ្លាំងអ្នកមានចំណេះដឹងខ្ពស់ជាមនុស្សខ្លាំងអ្នកមានលុយច្រើនជាមនុស្សខ្លាំងឡាប៉ុន្តែព្រះគម្ពីរប្រាប់យើងថា មនុស្សខ្លាំងគឺជំនោះដែលឈ្នះសេចក្តីល្បួងនៃបាបនិងឈ្នះលើបាបការឈ្នះលើអំពើបាបគឺជារឿងសំខាន់ណាស់ដោយសារតែអំពើបាបគឺជាមូលហេតុនៃបញ្ហាជាច្រើនដែលយើងជួបប្រទះនៅក្នុងជីវិតរបស់យើងមនុស្សមិនអាចទទួលបានសុភមង្គលពិតនៅក្នុងលោកនេះបានទេបើគ្មានការដោះស្រាយបញ្ហានៃអំពើបាបដូច្នេះយើងត្រូវមានអំណាចដើម្បីយកឈ្នះអំពើបាប បាទដូច្នោះតើយើងអាចយកឈ្មោះអំភើបបាបដោយរបៀបណាអត្តបតគំពីថ្ងៃនេះចែងអំពីវិធីដើម្បីយកឈ្មោះលើអំភើបបាបតាមរយៈព្រះបន្ទូលថ្ងៃនេះខ្ញុំសង្ឃឹមថាលោកអ្នកបងប្អូននឹងរៀនអំពីគន្លឹះក្នុងការតរយុទ្ធហើយយកឈ្មោះលើអំភើបបាបហើយខ្ញុំក៏សង្ឃឹមដែរថាលោកអ្នកបងប្អូននឹងរស់នៅក្នុងពិភពលោកនេះដោយឈ្មោះលើអំភើបបាបហើយរស់នៅដោយសេចក្តីអំណរនិងសេចក្តីសុខសាន្តខាង បេតិញញចំណុចទី1តំណាក់តំណងរវាងบาបនឹងព្រះគុណចំពោះ6 6-5សវៈពលបានពន្យល់ពីតំណាក់តំណងរវាងអំពើบาបនឹងព្រះគុណដែលមានព្រះសាទាកន្លែងណាដែលមានบาបចម្រើនជាបររបោឡើងនោះព្រះគុណក៏ចម្រើនជាបររបោលើសទៅទៀតព្រះទ្រង់បានអត់ទោសบาปរបស់យើងតាមរយៈការធ្វើឲ្យទូទន់នឹងบาបរបស់ព្រះយេស៊ូវគ្រីស្ទ ប៉ុន្តែការអត់ទោសបាបដែលព្រះបានប្រទានមកនោះគឺត្រូវអត់ទោសបាបទាំងអស់ដែលយើងបានប្រព្រឹត្តជាលទ្ធផលអ្នកដែលប្រព្រឹត្តអំពើបាបតិច្នោះត្រូវបានអត់ទោសឲ្យតិច្ហើយអ្នកដែលប្រព្រឹត្តអំពើបាបច្រើនត្រូវបានអត់ទោសឲ្យច្រើនដូច្នេះហើយបានជាសព្វៈពលមានប្រសាសថាបន្លိုင်းណាដែលមានបាបចម្រើនចេបរបោឡើងនោះព្រះគុណក៏ចម្រើនចេបរបោលើសទៅទៀត ពន្តែមនុស្សមួយចំនួនយល់ខុសចំពោះការបញ្យល់ខាងលើនេះរបស់ស្វៈពលដូច្នេះពួកគេអះអាងថាពួកគេអាចប្រព្រឹត្តអំពើបាបកាន់តែច្រើនដើម្បីទទួលបានប្រគុណកាន់តែខ្លាំងពីព្រះតើគណិតនេះត្រឹមត្រូវទេតើស្វៈពលមានប្រសាសយ៉ាងណាតក្កតងនឹងគណិតនេះខុសពីមានមន្ទុលថាទេមិនត្រូវឡើយធ្វើដូចមកដេចឲ្យយើងដែលស្លាប់ខាងអំពើបាបហើយបានรู้ ក្នុងអង្គើបាបទៀតបានគំនិតថាយើងត្រូវបន្តប្រព្រឹត្តអង្គើបាបដើម្បីទទួលបានព្រគុណកាន់តែច្រើននោះមិនត្រឹមត្រូវតើគាត់ថាហើយសិវៈពលបានមានប្រសាសអំពីស្ថានភាពបច្ចុប្បន្នរបស់គ្រិស្តបុរស័កដោយថាយើងនៅស្លាប់ខាងអង្គើបាបនេះជាការបញ្យលអំពីការផ្លាស់ប្ដូរដែលកើតឡើងនៅពេលដែលយើងជឿព្រះយេស៊ូវនៅពេលដែលយើងជឿព្រះយេស៊ូវ យើងលែងរស់នៅក្រោមការគ្រប់គ្រងនៃบาปទៀតហើយប៉ុន្តែយើងបានក្លាយជាមនុស្សថ្មីនៅក្រោមការគ្រប់គ្រងរបស់ព្រះយេស៊ូវដូច្នេះមនុស្សជាថ្មីដែលអ្នកមិនអាចរស់នៅជាមួយអំពើបាបបានទៀតទេស្វៈពលបានមានព្រះសាទាមានហេតុការណ៍មួយដែលបញ្ជាក់យ៉ាងច្បាស់អំពីការផ្លាស់ប្តូរនេះរបស់គ្រីស្ទបរិស័ទហើយហេតុការណ៍នោះគឺការជ្រមុជទឹក ព្រះគម្ពីររ៉ូមជំពូក6ខ3មានបន្ទូលថាតើអ្នករាល់គ្នាមិនដឹងទេឬអីថាយើងទាំងប៉ុមមិនដែលបានទទួលប៉ុនជ្រមុជក្នុងព្រះយេស៊ូវគ្រីស្ទនោះគឺបានទទួលជ្រមុជក្នុងសេចក្តីសក្ដិណៃត្រង់ដែរនៅពេលដែលព្រះយេស៊ូត្រង់ប្រទៀនព្រះរាជបញ្ជាចុងក្រោយដល់ពួកសិស្សត្រង់នោះត្រង់មានបន្ទូលថាដូច្នេះចូរទៅបញ្ចោះបញ្ចូលឲ្យមានសិស្សក្នុងក្របទាំងសិស្សព្រមទាំងធ្វើប៉ុនជ្រមុជទឹកឲ្យ ព្រះគម្ពីរម៉ាថាយចំពូក28កថាខណ្ឌ19យើងមិនក្រាន់តែត្រូវជឿព្រះយេស៊ូដោយផ្ដាល់ខ្លួនបណ្ណោះទេប៉ុន្តែយើងត្រូវតែទទួលពិធីចម្រុយទឹកផងដែរពីព្រោះពិធីចម្រុយទឹកគឺជាពេលលាដើម្បីបង្ហាញជាសាធារណៈនៅសេចក្តីជំនឿរបស់ខ្លួនដល់ព្រះ基督បរិស័ទនិងជាពេលលាទទួលបានប័ត្រពិសោតអំពីព្រះគុណពិសេសដែលព្រះប្រទានមក មិនត្រឹមតែបំណោះទេព្រះយេស៊ូវបង្រៀនយើងអំពីសេចក្តីពិតខាងវិញ្ញាណដ៏សំខាន់តាមរយៈពិធីច្រមុជទឹកនៅក្នុងពិធីច្រមុជទឹកពួកជំនុំជាច្រើនធ្វើតាមរបៀបមួយដែរហៅថាច្រមុជចូលទៅក្នុងទឹកពោលគឺត្រូវច្រមុជរូបកាយទាំងមូលចូលទៅក្នុងទឹករួចងើបឡើងមកវិញវិធីច្រមុជទឹកបែបនេះបង្ហាញយើងយ៉ាងច្បាស់អំពីសេចក្តីពិតខាងវិញ្ញាណ ក្នុងពិធីជំិច្តទឹកពេលមុជចូលទៅក្នុងទឹកព្រះបរិស័ទត្រូវសារភាពជំនឿថាពេលព្រះយេស៊ូវសុគតនៅលើឈើឆ្កាងខ្ញុំបានស្លាប់ជាមួយទ្រង់ដែរហើយពេលងើបឡើងពីទឹកមកវិញនោះយើងត្រូវសារភាពថាពេលព្រះយេស៊ូវមានប្រជញ្ញៈរស់ឡើងវិញខ្ញុំក៏បានរស់ឡើងវិញដែរដោយព្រះជន្នរបស់ព្រះយេស៊ូវបងប្អូនប្រុសស្រីជាទីស្រឡាញ់អើយតាลูกអ្នកបងប្អូនបាន ជាព្រះយេស៊ូហើយនៅតើលោកអ្នកបងប្អូនបានទទួលបញ្ញជ្រុំិច្ចហើយរីណៅបាទអញ្ចឹងយើងត្រូវតែសារភាពថាខ្ញុំបានស្លាប់ជាមួយនឹងព្រះយេស៊ូហើយថាខ្ញុំបានរស់ឡើងវិញជាមួយនឹងព្រះយេស៊ូដែរចំណុចទី2ត្រូវបានរាប់ជាមនុស្សរស់ព្រះពរមជូល6ខ6ដល់11 ប៉ុន្តែបញ្ហាគឺថាទោះបីជាមានការផ្លាស់ប្ដូរឋានៈក៏ដែរប្រសិនមកយើងមើលទៅជីវិតរបស់គ្រិស្តបុរស័កនោះឃើញថាគ្រិស្តបុរស័កនៅតែប្រព្រឹត្តអំពើបាបហើយអ្វីបានជាមានបញ្ហាបែបនេះក្នុងខ6មានពាក្យពិសេសមួយហើយពាក្យនោះគឺមនុស្សចាស់ពាក្យថាមនុស្សចាស់នៅត្រង់នេះមានន័យថាជាខ្លួនយើងមុនពេលជឿព្រះយេស៊ូវហើយមនុស្សចាស់របស់យើងបានស្លាប់ ដោយសារសេចក្តីជំនឿចំពោះព្រះយេស៊ូវប៉ុន្តែបញ្ហានៅត្រង់ថាទំលាប់របស់មនុស្សចាស់បន្តនៅសល់ក្នុងយើងទំលាប់របស់មនុស្សចាស់ដែលចូលចិត្តប្រព្រឹត្តអំពើបាបនោះចេះតែនាំយើងឲ្យប្រព្រឹត្តអំពើបាបទំលាប់មានន័យថាជាសកម្មភាពដែលយើងបន្តធ្វើដោយមិនជាប់តក្កតញ្ញឆ័ន្ទៈរបស់យើងទេខ្ញុំសូមលើករឿងមួយជាឧទាហរណ៍ អ្នកសុំទានម្នាក់ចិញ្ចឹមជីវិតដោយការសុំទានថ្ងៃមួយស្ដេចតតឃើញអ្នកសុំទានម្នាក់នោះត្រង់មានប្រតិអាណិតអាសូរក៏យកគាត់ទៅធ្វើជាបុគ្គលចិញ្ចឹមប៉ុន្តែបញ្ហានៅត្រង់ថាទោះបីជាអ្នកសុំទាននោះបានខ្លាចជាបត្រាស្ដេចហើយរស់នៅក្នុងព្រះបរមរាជវាំងហើយក៏ដែរក៏គាត់នៅតែចិញ្ចឹមជីវិតដោយការសុំទានគេទៅដែរទោះបីគាត់បានខ្លាចជាបត្រាស្ដេចហើយក៏ដែរ ក៏គាត់នៅតែមានជីវិតវេទនាដ៏ដែរតាគេត្រូវដោះស្រាយបញ្ហានេះដោយរបៀបណាស្វាពុលមានប្រសាសន៍ពីរយ៉ាងអំពីចំណុចនេះទី1យើងត្រូវដឹងពីស្ថានភាពថ្មីរបស់យើងហើយបានច្បាស់លាស់សូមអានខ11ដូចនេះចូលអ្នករាល់គ្នារាប់ខ្លួនទុកជាស្លាប់ខាងអែបាបដែរតែរសខាងព្រះវិញចុះដោយនៅព្រះគ្រីស្ទយេស៊ូជាប្រមម្ចាស់នៃយើងរាល់គ្នា សូយ៉ព៉ុនមានរសាសថាគ្រីស្បបរិស័ទត្រូវដឹងយ៉ាងច្បាស់អំពីស្ថានភាពរបស់ខ្លួនហើយត្រូវស្គាល់ស្ថានភាពរបស់ខ្លួនជារៀងរាល់ថ្ងៃតើគ្រីស្បបរិស័ទចំនួនបែបណាគ្រីស្បបរិស័ទគឺចំនួនដែលបានស្លាប់ខាងអាយបនៅពេលដែលព្រះយេស៊ូវបានសុខក្នុងលើឈើឆ្កាងដើម្បីសងថ្លៃអំពើបាបរបស់មនុស្សគ្រប់គ្នាយើងត្រូវតែចងចាំថាទោះបីជាយើងមិនបានស្លាប់ខាងរូបកាយជាមួយព្រះយេស៊ូវ ក្នុងពេលត្រង់សុគតនៅលើឆើឆាងកាលពី2000ឆ្នាំមុនក៏ដោយក៏ខាងវិញ្ញាណយើងបានស្លាប់ជាមួយនឹងអំពើបាបរុចទៅហើយម្យ៉ាងទៀតក្នុងកាលដែលព្រះយេស៊ូវមានព្រះជន្មរស់ឡើងវិញកាលពី2000ឆ្នាំមុននោះយើងក៏បានរស់ឡើងវិញជាមួយនឹងត្រង់ខាងអវិញ្ញាណផងដែរនេះពេលដែលយើងរស់ឡើងវិញយើងមិនរស់ឡើងវិញដោយជីវិតសាជាំរបស់យើងទេ ប៉ុន្តែដោយជីវិតថ្មីដែលព្រីស៊ូបានប្រទានដល់យើងយើងត្រូវតែទទួលស្គាល់ហើយຮູ້នៅដល់ប្រកាសសេចក្តីបិទនេះជារៀងរាល់ថ្ងៃយ៉ាងនោះយើងនឹងលែងឌួលដល់អំណាចនៃបាបទៀតហើយចំណុចទី3ចូលស្វែងអវយវៈរបស់អ្នករាល់គ្នាទៅព្រះទុកដូចជាប្រដាប់ប្រដាសុចរិតចំពោះ6ខ12ដល់19 ហើយវិធីទី2ដើម្បីគំអល់យើងរសនៅតាមតម្រប់របស់មនុស្សចាស់គឺថ្លាយខ្លួនដល់ព្រះជាប្រដាប្រដានៃសេចក្តីសុចរិតសូមអានខ13គឺត្រូវប្រកុលខ្លួនទៅព្រះដូចបានរសពីស្លាប់នោះឡើងវិញហើយថ្លាយអវយវៈរបស់អ្នករលគ្នាទៅព្រះទុកដូចជាប្រដាប្រដាសុចរិតផងបើវិធីសាស្ត្រទី1 ដល់បានពរនីខាងដើមជាវិធីសាសអកម្មនោះវិធីសាសទី2នេះគឺជាវិធីសាសសកម្មប្រសិនមកលោកអ្នកបងប្អូនបានដឹងពីស្ថានភាពរបស់ខ្លួននិងដឹងថាឋានៈរបស់ខ្លួនបានផ្លាស់ប្ដូរបែបណាហើយនោះពេលនេះសូមរស់នៅយ៉ាងសកម្មហើយត្រូវនឹងឋានៈរបស់លោកអ្នកបងប្អូនហើយលោកអ្នកបងប្អូនត្រូវតែឆ្លើយខ្លួនដល់ព្រះ ជាប្រដាប់ប្រដានៃសេចក្តីសុចរិតប្រដាប់ប្រដាគឺជាឧបករណ៍សម្រាប់ធ្វើឲ្យវិញមួយពីមុនរូបកាយរបស់យើងជាប្រដាប់ប្រដានៃសេចក្តីទុច្ចរិតយើងបានប្រព្រឹត្តអំពើបាបនិងអំពើទុច្ចរិតដោយរូបកាយរបស់យើងប៉ុន្តែឥឡូវនេះយើងមិនមែនជាមនុស្សដែលប្រព្រឹត្តអំពើបាបនិងសេចក្តីទុច្ចរិតទៀតទេប៉ុន្តែរូបកាយរបស់យើង គួតែជាឧបករណ៍សម្រាប់សេចក្តីល្អនិងសេចក្តីសុចរិតវិញដូច្នោះតារូបកាយនេះអាចក្លាយជាឧបករណ៍នៃសេចក្តីសុចរិតតាមរបៀបណានដើម្បីឲ្យឧបករណ៍ដំណើរការបាននោះត្រូវមានម្ចាស់ដែលនឹងប្រើវាទោះបីជាមានរណាតែបើគ្មានជាងជើទេនោះក៏គ្មានកិច្ចការអ្វីកើតឡើងដែរដូច្នោះនេះដែរ ម <Sideélan ici> <anye> ុននោះបានទុកឲ្យអង្ភើបាបស ாய் រាចលើខ្លួនជាលទ្ធផលមុននោះបានខ្លាចជាឧបករណ៍នៃសេចក្តីទុច្ចរិតដែលប្រព្រឹត្តអង្ភើបាបអិដ្ឋឈុបឆដូច្នេះតើយើងគួរធ្វើយ៉ាងណាដើម្បីខ្លាចជាប្រដាប់ប្រដានៃសេចក្តីសុចរិតខ13ចែងថាថ្វាយវ្យយវៈរបស់អ្នករាល់គ្នាទៅព្រះទុកដូចជាប្រដាប់ប្រដាសុចរិតផង យើងត្រូវថ្វាយរូបកាយរបស់យើងទៅព្រះយើងត្រូវថ្វាយរូបកាយរបស់យើងទៅព្រះឲ្យត្រង់សហើយរាជលើរូបកាយរបស់យើងហើយពេលនេះខ្ញុំមិននោះនៅតាមតែបំណងចិត្តរបស់ខ្ញុំទេប៉ុន្តែតាមបំណងប្រាថ្នាទេរបស់ព្រះវិញនៅពេលនេះជីវិតរបស់យើងមិនត្រឹមតែឈ្នះលើអំពើបាបប៉ុណ្ណោះទេប៉ុន្តែថែមទាំងសម្រេចសេចក្តីសុចរិតរបស់ព្រះ តាមរយៈរូបកាយរបស់យើងផងដែរទោះបីយើងបានជឿព្រះយេស៊ូវហើយក៏ដោយក៏យើងខកចិត្តពេលមើលមកខ្លួនឯងដែលធ្លាក់ធ្នោរអពើបាទប៉ុន្តែយើងត្រូវតែដឹងយ៉ាងច្បាស់ថាយើងបានផ្លាស់ប្តូរឋានៈរបស់យើង100%រួចហើយឥឡូវនេះអាកម្មករយារបស់យើងកំពុងផ្លាស់ប្តូរនៅពេលដែលយើងຖ ዋй ជីវិតរបស់យើងទៅព្រះ ជារឿងវត្តធំហើយយល់នៅក្រောင်းការគ្រប់គ្រងរបស់ព្រះនោះជីវិតរបស់យើងនឹងមានបាត់ពិសោធន៍អំពីជីវិតដ៏បលិសិតគ្រប់លក្ខនឹងពេញបរិបូរតាមដែលព្រះទ្រង់បានបំរើទុកពីព្រោះជីវិតរបស់យើងស្ថិតនៅក្រောင်းប្រគុណមិនមែនស្ថិតនៅក្រောင်းអពុបាបទេរោងចម្ពោះ6ខ14ខ្ញុំសង្ឃឹមថាលោកអ្នកបងប្អូននឹងខ្លាយជាប្រដាប់ប្រដាននៃសីកិសោចរិតដែលយល់នៅដែលមានសេចក្តីសង្ឃឹមដ៏ នៅជឿលើសេចក្តីសន្យាអំពីព្រះពរដ៏អស្ចារ្យរបស់ព្រះសូមស្ររូបចិត្តអธิษฐานជាមួយខ្ញុំអរព្រះបូវបិតាញោមដែលកុលឋានសួរអរព្រះគុណព្រះអង្គសម្រាប់ព្រះបន្ទូលថ្ងៃនេះយើងខ្ញុំជាមនុស្សមានបាបដែលគ្មានវិធីណានឹងអាចសង្រោះខ្លួនបានសោះឡើយតែដោយព្រះគុណរបស់ព្រះអង្គព្រះអង្គបានសង្រោះយើងខ្ញុំព្រះម្ចាស់អើយសូមឲ្យជីវិតយើងខ្ញុំបានរស់នៅដោយកោតខ្លាចព្រះអង្គ សូមបងប្អូនជាព្រះអង្គជួយយើងខ្ញុំមកថ្វាយរូបកាយជាប្រដាប់ប្រដាស័ក្តិរិទ្ធសម្រាប់នឹងបម្រើព្រះអង្គសម្រាប់នឹងថ្វាយសរិយរងរឿងដល់ព្រះអង្គកុំឲ្យយើងខ្ញុំប្រើរូបកាយនេះទុកជាប្រដាប់ប្រដានៃសេចក្តីទុចរិទ្ធនៅឡើយប្រងចាំចសូមឲ្យយើងខ្ញុំបានដឹងថាយើងខ្ញុំបានស្លាប់ខាងអាយបាបហើយរស់ឡើងវិញខាងអាយព្រះអង្គសូមឲ្យជីវិតយើងខ្ញុំបានរស់នៅស្ដាប់បង្គាប់ព្រះអង្គកាន់តែច րան ឡើងយើងខ្ញុំសូមក្នុងពលញាមប្រងចាំ